โอเคจุดเริ่มสุดพวกแม่บางปอนอะไรมองมันดอกไปนะบางปอนนะมองดอกมุ้ยมองดอกมุ้ยกะลาบางปอนยมอันนี้ยมไลฟ์ตกจอแล้วบางปอนนะได้ซาแต่งงานนี่ยมอัดวิดีโอปอนประยมก็ยมมานายนอมแขกแต่ปอปรำไปบางปอนจีแขกแต่ปอยมตัวบางปอนก็ปันท้ายปอนประยมจีแอดมินโดยชนะให้บางปอนจับอารมณ์กับมองโดยจีไตรเกลียมบางปอนดำนับสตรอเบอรี่หรือมาเตสรุยนบอนปรอยมบานนะจ๊ะแถมแต่งปัจจุบันยูโดมินลุใส่เจ๊เทรนบางปอนจับรำกับมองแขกตำปอปรำไปบานนะจ๊ะก็งานนี้ยมกรอนแต่มาเบาสราจูนบางปอนเรื่องคลาบางปอนยมนายนอมชั่วโมงมันตีเป็ดในกัมพูชียมมาดังได้สรกขมายเยอะเนี่ยมีมันตีเป็ดประมาณกลายหน้าละอแต่ยมจ้องจะบริบางปอนทาสอบทั้งไงเนี่ยยังมีGoogle เปิดบางปอนยังมีสมาร์ทโฟนโดยเฉพาะบางสิ่งที่บางปอนจ้องดังเอาไว้ก็ได้บางปอนจะแต่ขนม Google โดยเฉพาะบางปอนจ้องดัง information แต่โตหนึ่งมันตีเป็ด A มันตีเป็ด B บางปอนอาจจะสะสมบานนะจ๊ะให้บางสิ่งที่บางปอนมีจำงอลอาจจะตัวซับคอต่อกี่บานย้ำจ้องปราถามันตีเป็ดได้บางปอนบางสิ่งที่บางปอนปรับฐานเนี่ยมันได้เป็ดไทยยมอัดมีระดับเพียบแต่ยมจองไอ้บางปอนพิจารณามันได้ทาระบบเลือลูกเนี่ยอัดมีระบบเท้าอัดมีระบบไทยบางปอนเนี่ยมันเป็นอย่างยัยดำไปไอ้บางปอนกระทั่งยังไม่เจ๊คือยมจองบางปอนพิจารณาเมื่อแล้วบางปอนบางส่วนจีบางปอนเต็งอย่างห้ามาจานเดินตามจานเพลย์บางส่วนจีห้าประเภทนู้วิอัดชงานเนี่ยบางปอนตัวใบจีตำลายเท้าก็อัดประหยัดนะบางปอนนะตัวตัววิ่งบาสินจีบางปอนแต่เตยหาเนลือห่างหรือเนกลายหน้ากระดอยดำลายที่ขบวนบันเตยบางปอนปันท้ายชิงานให้เมียนสุขานาไม่ละเซวาละระบอบนวดไทยบางปอนอันนู้นคือยังเป็นจัดบางปอนเซติฟายนะบางปอนนั่นคือยังเป็นจัดโดยเฉพาะมันตีเป็ดด้วยขีบาสินจีบางปอนชื่อกัดยมสมนายนอนบางปอนตัวจูมันตีเป็ดละนะบางปอนนะได้เมียนไอ้กระเตะจะบ้าหรอดำไปกับเอายืงจำนายประตะเลกาจินจำจุ่มงือบางปอนก็พิจารณาเลงบาสันจะยืงจำนายมาดองให้เจียปิกอนจะยืงจินจำจุ่มงือนะจ๊ะหายก็สำหรับบางปอนนะแต่มันจ้องชื่อกัดจูเนี่ยอันนี้วิจัยเรื่องสำคัญนะบางปอนตัวสบายจนดำไปบังกาตุนไอจีบิเซนเนี่ยนาแต่นี่ยมกรอบางปอนเปียตะกรอเลยลงที่ก่อนมีดุขนี่ไปกรอนแต่เมียนติเนี่ยเมียนติก็เป็นบานในแต่กรอบางปอนตัวตัววิ่งบาสันจะยืงเอาดำไรแต่บอลไม่คลายบอลไม่คลายบ้านในแต่ยืงเนี่ยกระปุกบัดเดียบខ្លួនឯងถ้ายืงนั่งกราวถ้ายืงนั่งเถาเยอะแล้วบางปอนอันนี้ก็คือวิจัยตะติตีซาบางปอนระบบเลยลูกนี้อัดเมียนเท้าอัดเมียนไทยเมียนแต่เป็นจัดหรือมันเป็นจัดก้นพิบหรือมันก้นพิบระบบอัดเมียนก้นพิบคือระบบไทยบางปอนตัวใบดำไรเตี้ยก็ในแต่ไทยเพราะวิอัดเมียนก้นพิบหายก็จุดนี้ดึงสับไงเมียนในขนมเมียนในขนม Google เอาให้บางปอน YouTube ก็ได้บางปอนมีจังเงยชื่อกัดด้วยเจียช่างสละบางปอนเวกกัดหรือมีจังเงยไว้ก็ได้บางปอนอาจจะขนม Google ดำไป search information ดำไปอ่านคลุนไอเนี่ยจ้ะให้ก็มือไทยคลุนไอบานตรมตรือสับไงมันทาจนจิตไทยได้จนจิตจันก็ได้มือแพะย้ำจนจิตจันก็ปราถาซอกจันเติมติดได้ดัดงี้โดยเฉพาะจำแนกดังสับไงเป็นออนไลน์ศึกษาคลุนไอสบายยืดคลุนไอดำไปบังกาปุรุษจังเงยคลายืงยืดเดินยังไอเพียบาโดยคลุนไอเนี่ยจ้าบางปอนอันนู้นก็คือจำแนกดังหายก็สำหรับบางปอนนะเดี๋ยวสุยมทานเนี่ยกอดเวกัดสโบนเนี่ยเวกัดไอสโบนเนี่ยตาอาจยำนำออกมนบานหรืออดยำบานออกมือจีวัดหรืออดให้เบียนพอปะปอนไอหรืออดยำจองปราบถากบนุเยิงเนี่ยบนุสไรได้จับไมตรกัดไอสโบนกากัดไอสโบนได้ใส่ได้ซาแต่เมียนแฮดจำใบตรกัดตัวสโบนบัดบางปอนบัสันเจียสตรีนุ่อายุโจลสายสับหายสายสับทั้งมันในถาโจลไว้เด็กถาเยอะจำใบเมียนโกนติดยืงอัตรกาโกนที่ได้ลูกกรูเป็ดหนึ่งแวกกัดอยู่แต่แตงสะบกน้องอยู่แต่งตัวสโบนอยู่แต่งไดสโบนตัวพองขนมกรณีนี้ให้บางปอนอันนี้คือข่าวกรณีจำใบบาสันจะเป็นฝรกไทยอัดนายนอมายันทำออกโมนี่บางปอนโปรไอเปิดเมื่อแต่ยังกัดไดสโบนเมนปันใต้เก๊กำลังยันทำออกโมนโปรถาสตรีวัยนี้แกเอาวัยเมโนพอส
នឹងវ័យចិត្តអស់រដូវស្រាប់ហើយអត់ចាំបាច់ញ៉ាំថ្នាំការញ៉ាំថ្នាំអរម៉ូនគឺញ៉ាំក្នុងករណីដែលចាំបាច់មែនទែននោះគឺយើងមានអាការៈ menopause គេរោគសញ្ញាបងប្អូនណាដូចជាដេកអត់លួយបងប្អូនក្តៅឈួលចាប់ឆេវឆាវចាប់ខឹងហើយក៏រសេះរសោះបងប្អូនអាការៈនេះភាគច្រើននារីដែលអាយុចាប់ពី30ជាងអ្នកខ្លះ30ជាងបងប្អូនគឺ30ផ្លាយបងប្អូនណាអ្នកខ្លះ40ជាងអ្នកខ្លះ50ជាងនៅមានអាការៈលក្ខណៈនេះតែរោគសញ្ញាអស់នេះបងប្អូនមិនមែនគ្រប់គ្នាចាំបាច់ត្រូវញ៉ាំថ្នាំអរម៉ូនទេណាបងប្អូនការញ៉ាំនេះក្នុងករណីដែលចាំបាច់គឺមានរោគសញ្ញាធ្ងន់ធ្ងរបានគេឲ្យញ៉ាំបន្ទាប់មកទី2គេនឹងណែនាំថាថ្នាំនេះញ៉ាំឲ្យវាមានផលប៉ះពាល់យ៉ាងណាដូចជាថ្នាំអរម៉ូនណាបងប្អូនសម្រាប់ស្ត្រីដែលវ័យ menopause នេះវ័យ menopause គឺវ័យជិតអស់រដូវបងប្អូនណាឬវ័យអស់រដូវហើយនេះគេឲ្យញ៉ាំផ្ដេសផ្ដាស់ហេព្រោះថ្នាំនេះពេលយើងញ៉ាំហើយនេះវាប្រឈមហានិភ័យធ្វើឲ្យកាត់ដុំសាច់ក្នុងដុំទ្រូងអាចតែគិះក៏បានឬជាដុំសាច់ក៏បានភាគច្រើនគឺដុំសាច់ស្ត្រីដែលកើតមហារីកដាំទ្រូងក៏ដោយនេះហាមញ៉ាំដាច់ខាតព្រោះថាមហារីកនេះបើសិនជាគាត់បានទទួលអរម៉ូនសិប្បនិមិត្តវាធ្វើឲ្យរីកនិយាយទៅដូចវាដូចចំណីមហារីកបងប្អូនដូច្នេះពេទ្យឲ្យញ៉ាំផ្ដេសផ្ដាស់អ្នកណាអត់ទាន់កើតមហារីកលោកគ្រូពេទ្យឲ្យញ៉ាំគឺក្នុងលក្ខខណ្ឌថាឲ្យញ៉ាំឲ្យ3ខែមកតាមដានម្ដងបើសិនជារោគសញ្ញាដូចខ្ញុំនិយាយក្តៅឈួលចាប់ខឹងចាប់ឆេវឆាវហើយដេកអលក់ដេកស្កប់ស្កល់នេះបើសិនជារោគសញ្ញាអស់នេះប្រសើរឡើងហើយគេនឹងឲ្យឈប់ញ៉ាំថ្នាំហើយថ្នាំនេះធម្មតាឲ្យញ៉ាំលើស6ខែណាបងប្អូនណាព្រោះហានិភ័យខ្ពស់ក៏និយាយទៅការឲ្យថ្នាំនេះជាការព្យាបាលមួយយ៉ាងបងប្អូនមួយទៀតសម្រាប់ស្ត្រីដែលវ័យ menopause ភាគច្រើនស្បែកស្ងួតបងប្អូនមានអារម្មណ៍ស្បែកស្ងួតទោះបីជាលាបសំណើមប៉ុណ្ណាក៏នៅតែស្បែកស្ងួតដូច្នោះហើយក្នុងករណីនេះគឺបានន័យថាជារោគសញ្ញាមួយយ៉ាងណាចាស់លោកគ្រូពេទ្យឲ្យថ្នាំក៏ប៉ុន្តែដល់ញ៉ាំអត់ឲ្យញ៉ាំយូរទេណាបងប្អូនយ៉ាងយូរបំផុតត្រឹមតែ6ខែតែប៉ុណ្ណោះបងប្អូនបើសិនជាញ៉ាំដល់ឆ្នាំនេះអានេះក្នុងករណីពិសេសមែនទែនអាចទៅចាំបាច់ទៅតាមដានជាមួយឯកទេសរោគស្ត្រីបងប្អូនណារាល់3ខែម្ដងកុំបីញ៉ាំផ្ដេសផ្ដាស់ណាចាស់ហើយក៏ការញ៉ាំថ្នាំជាការកែបញ្ហាខ្លួនឯងបងប្អូនស្ត្រីដែល stress តាមពិត content នេះខ្ញុំធ្លាប់ចេញហើយបងប្អូនស្ត្រីដែលគាត់មានភាពតានតឹងដេកមិនលក់ក្តៅឈួលនេះហើយអរម៉ូនគាត់ប្រែប្រួលបងប្អូនមុននឹងគេឲ្យថ្នាំគេត្រូវពិនិត្យតេស្តឈាមពិនិត្យផងបងប្អូនថាកម្រិតអរម៉ូនគាត់ទាបខុសប្រក្រតីធ្ងន់ធ្ងរឬអត់បើសិនជាទាបហើយអត់មានរោគសញ្ញាក៏អត់ចាំបាច់ញ៉ាំថ្នាំបើសិនជាឲ្យញ៉ាំថ្នាំក៏អត់ឲ្យញ៉ាំយូរចាំទុកណាបងប្អូនណាថ្ងៃនេះនិយាយច្រើនទៅចេះតែភ្លេចបងប្អូនហើយក៏ស្ត្រីវ័យ menopause នេះឬវ័យជិតអស់រដូវក៏ដោយវ័យអស់រដូវក៏ដោយក៏និយាយខ្លីៗចាក់ពី35ឡើងទៅណាបងប្អូនណាទី1ញ៉ាំកាល់ស្យូមណាបងប្អូនទី2ញ៉ាំវីតាមីន D ទី3ហាត់ប្រាណធ្វើខ្លួនយ៉ាងណាឲ្យត្រូវពលឺថ្ងៃបងប្អូនព្រោះពលឺថ្ងៃនេះរាងកាយយើងនឹងក្រៀបយកទៅប្រើការហើយនឹងផលិតជាវីតាមីន D ធ្វើឲ្យយើងរឹងមាំបងប្អូនដូច្នោះកុំភ្លេចហាត់ប្រាណណាចាស់ការហាត់ប្រាណត្រូវកម្ដៅថ្ងៃញ៉ាំកាល់ស្យូមតែខ្ញុំតាមតែខ្ញុំដឹងអានេះព័ត៌មានថ្មីបងប្អូនកាល់ស្យូមគ្រាប់អត់មានប្រសិទ្ធភាពបងប្អូនអានេះពេទ្យនិយាយបដ ாய் ណាបងប្អូនណាកាល់ស្យូមគ្រាប់នេះរាងកាយមិនអាចក្រៀបយកទៅប្រើការបានក៏ប៉ុន្តែអ្នកលក់ចេះតែលក់បងប្អូនតែទោះបីជាយ៉ាងណាក៏ដោយបងប្អូនណាមានផលិតផលដូចជាវីតាមីនកាល់ស្យូមគ្រាប់នេះខ្ញុំណែនាំបងប្អូនញ៉ាំឲ្យច្រើនណាបងប្អូនណាញ៉ាំទឹកឲ្យច្រើនក្រោយពីញ៉ាំថ្នាំហើយញ៉ាំទឹកឲ្យច្រើនហើយកុំភ្លេចទទួលទានអាហារដែលមានប្រយោជន៍ដូចជាគ្រាប់ធញ្ញជាតិទឹកសណ្តែកទឹកដោះគោដើម្បីឲ្យរាងកាយយើងក្រៀបប្រើការបានបន្ទាប់មកកុំភ្លេចវីតាមីន D ផងណាចាស់វីតាមីន D នេះបើសិនជា supplement សម្រាប់ជំនួយបំប៉នកម្រិត600ឬ1000 IU នេះអានេះជាធម្មតាប៉ុន្តែបើសិនជាអ្នកណាដែលមានជំងឺឆ្អឹងស្ពោតហើយនេះអាចតែចាំបាច់ត្រូវញ៉ាំវីតាមីន D 20000 IU ណាបងប្អូនណា20000 IU កម្រិត20000 IU នេះតាមរៀនទូទៅអាចអត់មានលក់បងប្អូនអាចតែមានលក់ក្នុងមន្ទីរពេទ្យក៏ប៉ុន្តែកន្លែងខ្លះក៏មានលក់បងប្អូនដូចជា pharmacy ធំមានលក់20000 IU ណាចាស់ក៏ប៉ុន្តែឲ្យញ៉ាំតែមួយសប្តាហ៍មួយគ្រាប់ឬ2គ្រាប់ណាបងប្អូនណាតែការញ៉ាំនេះខ្ញុំអត់ចង់និយាយតាមត្រង់ខ្ញុំអត់ចង់ណែនាំឈ្មោះថ្នាំព្រោះវាមានហានិភ័យខ្ពស់បងប្អូនការញ៉ាំថ្នាំវីតាមីន D កម្រិត20000 IU នេះលុះត្រាតែអ្នកជំងឺឆ្លងកាត់ការតេស្ត2យ៉ាង
ទី1គឺផលិតមើលដងស្តេឆ្អឹងទី2គឺផលិតមើលវីតាមីន D វីតាមីន D ដែលល្អសម្រាប់មនុស្សទូទៅគឺមិនគួរទាបជាង30ណាចាស់បើសិនជាទាបជាង30គឺញ៉ាំម្ដងមួយគ្រាប់ណាចាស់ប៉ុន្តែបើសិនទាបខ្លាំងហើយមានបញ្ហារឿងឆ្អឹងស្ពោតលោកគ្រូពេទ្យនឹងណែនាំឲ្យញ៉ាំ20000 IU 2គ្រាប់មួយសប្តាហ៍ម្ដងមួយសប្តាហ៍នោះបានន័យថាម៉េចបងប្អូនមួយអាទិត្យឧទាហរណ៍បងប្អូនញ៉ាំថ្ងៃច័ន្ទបងប្អូនក៏ញ៉ាំរាល់ថ្ងៃច័ន្ទញ៉ាំពេលណាក៏បានតែភាគច្រើន supplement គ្រប់ប្រភេទគួរញ៉ាំពេលព្រឹកណាចាស់រាងកាយនឹងក្រៀបយុទ្ធប្រើការវាកើតប្រយោជន៍ជាងបងប្អូនហើយក៏ប្រតិតាមដានសុខភាពបងប្អូនស្រុកខ្មែរយើងក៏ដោយស្រុកថៃក៏ដោយខ្ញុំអត់ចង់និយាយតែស្រុកខ្មែរសូម្បីតែស្រុកថៃបងប្អូនដែលគាត់ទៅតាមខេត្តគាត់ក៏មានការយល់ដឹងរឿងសុខភាពតើតែឈឺធ្ងន់មិនគាត់មកពេទ្យបងប្អូនណាជំងឺយើងដូចផ្លែឈើបងប្អូនបើសិនជាវាទុំវានៅដើមឈើបានយូរដូច្នោះហើយនេះឈឺមុំជួបពេទ្យប៉ុន្តែបើសិនជាបងប្អូនស្គាល់គេហទំព័រខ្ញុំតាំងពីឆ្នាំមុនដល់បច្ចុប្បន្ននេះបងប្អូននឹងអត់ឈឺព្រោះអីខ្ញុំប្រាប់ពីវិធីការមើលថែខ្លួនឯងបានក្បោះក្បាយណាស់ហើយបងប្អូនទី1ជ្រើសញ៉ាំទី2ហាត់ប្រាណទី3សម្រាប់គ្រប់គ្រាន់ហើយទី4គឺពិនិត្យសុខភាពប្រចាំឆ្នាំមួយឆ្នាំទៅ2ឆ្នាំម្ដងដើម្បីអីបងប្អូនអ្វីខុសប្រក្រតីយើងជួសជុលបងប្អូនឧទាហរណ៍តែខ្ញុំចោះខ្ញុំធាត់បងប្អូនខ្ញុំធាត់នោះបានន័យថាអីបើវិញខ្ញុំញ៉ាំច្រើនមកពីខ្ញុំញ៉ាំអាចจะញ៉ាំម្សៅឬញ៉ាំរបស់ផ្អែមច្រើនដូច្នោះតែពេលយើងប្រឌិតមកជាតិស្ករលើសតិចតួចយកចាំបាច់ញ៉ាំថ្នាំនេះបងប្អូនកាត់បន្ថយផ្អែមកាត់បន្ថយម្សៅហើយហាត់ប្រាណគ្រប់មួយខែទៅ3ខែវានឹងស្រកទៅខ្លួនឯងហើយក៏អ្នកណាលើសជាតិខ្លាញ់ទៅគ្រូពេទ្យណែនាំយើងក៏កែដល់ពេលយើងជួបពេទ្យណែនាំយើងកែសួរថាយើងអាចធ្លាក់ខ្លួនឈឺអត់បងប្អូនអាចវិវត្តទៅកាត់ជាជំងឺប្រចាំកាយបានអត់បងប្អូនអត់បានបងប្អូនអត់បានសោះដូច្នោះហើយបានថាការពិនិត្យសុខភាពនេះសំខាន់ប៉ុន្តែបើសិនជាបងប្អូនឈឺថ្កាត់បងប្អូនគុំទៅជួបពេទ្យ clinic ណាចាស់មិនមែនថាពេទ្យ clinic មិនល្អទេបងប្អូនក៏ប៉ុន្តែទី1ពេទ្យ clinic ជាពេទ្យទូទៅទី2ឧបករណ៍បរិក្ខារគ្រប់គ្រាន់ណាចាស់ហើយទី3ហាមទៅរកទិញថ្នាំញ៉ាំប្រេងប្រាស់ដាច់ខាតវាធ្វើរាងកាយយើងស៊ាំថ្នាំបងប្អូនស៊ាំថ្នាំនោះបានន័យថាយើងញ៉ាំឲ្យលេងត្រូវទោះបីយើងទៅជួបពេទ្យឲ្យថ្នាំក៏លេងត្រូវដូចគ្នាយកល្អឈឺល្មមទៅជួបពេទ្យឯកទេសខ្ញុំបានរៀបរាប់ប្រាប់ឲ្យថាបងប្អូនឈឺជំងឺនេះគួរជួបពេទ្យឯកទេសខាងណាឧទាហរណ៍ថាខ្ញុំកើតជំងឺលើសឈាមគ្រប់ប្រភេទត្រូវជួបពេទ្យទឹកនោមផ្អះសុំទោសបងប្អូនជួបពេទ្យបេះដូងណាចាស់ជំងឺទឹកនោមផ្អែមលើសជាតិខ្លាញ់ឆ្អឹងស្ពោតជួបឯកទេសខាងអង់ដូគ្រីនណាបងប្អូនសូម្បីតែជំងឺអរម៉ូនក៏ជួបឯកទេសខាងអង់ដូគ្រីនឧទាហរណ៍ថាខ្ញុំកើតជំងឺខ្សោយតម្រងនោមខ្សោយតម្រងនោមនេះមិនមែនជួបឯកទេសខាង urology ណាបងប្អូនណាយើងចាំបាច់ទៅជួបឯកទេសខាង nephrologist ព្រោះថាឯកទេសខាងនេះជាអ្នកព្យាបាលជំងឺតាក់ទងនឹងខ្សោយតម្រងនោមជំងឺខ្សោយតម្រងនោះគឺអត់ដូចជំងឺតាក់ទងនឹងគ្រោះតម្រងនោមទេណាបងប្អូនណាឯកទេសផ្សេងគ្នាដូច្នោះហើយនេះឈឺបងប្អូនវាដូចយើងស្រេកទឹកបងប្អូនណាបើសិនជាបងប្អូនស្រេកទឹកបងប្អូនត្រូវផឹកទឹកព្រោះថាទោះបីជាបងប្អូនស្រេកទឹកតែញ៉ាំបាយអត់ប្រហែលចានអត់បាត់ស្រេកទឹកបងប្អូនទោះបីយើងជាញ៉ាំទឹកផ្អែមក៏អត់បាត់ស្រេកទឹកព្រោះអីព្រោះនៅពេលនោះគឺយើងស្រេកទឹកខ្លាំងដូច្នេះយើងត្រូវផឹកទឹកហើយក៏ជំងឺគ្រប់ប្រភេទបងប្អូនដូចជាទឹកនោមផ្អែមដូចជាបេះដូងអានេះជំងឺប្រចាំកាយពេលជួបពេទ្យហើយត្រូវតាមដានមិនតាមដានអត់បានណាបងប្អូនត្រូវតាមដានលក្ខណៈដូចជាយ៉ាងយូរបំផុត3ខែម្ដងបើសិនជាយើងគ្រប់គ្រងជាតិស្ករជាតិខ្លាញ់សម្ពាធឈាមគ្រប់យ៉ាងល្អហើយនេះយើងក៏អាចពេញយាពេលវេលាដូចជា6ខែម្ដងងាយបងប្អូន6ខែម្ដងដើម្បីអីអ្នកខ្លះនេះជួបពេទ្យឲ្យធូរឲ្យឈប់ទៅជួបពេទ្យទៀតហើយបដៅទុកចោលអ្នកខ្លះខ្ជិលបងប្អូនណាដល់ពេលយើងឈឺខ្លាំងណាខ្ញុំជួបច្រើនមែនទែនដល់ពេលយើងធ្លាក់ខ្លួនឈឺខ្លាំងវេទនាខ្លាំងណាមានប្តីលក់ប្តីបងប្អូនមានប្រពន្ធលក់ប្រពន្ធមានកូនលក់កូនមានផ្ទះលក់ផ្ទះដើម្បីខ្លួនចង់ឲ្យខ្លួនជាបងប្អូនដូច្នោះខ្ញុំអត់ចង់ឲ្យបងប្អូនចូលស្ថានភាពនោះចាំឈឺធ្ងន់ហើយរំរោគទៅរកពេទ្យចំណាយថ្លៃបងប្អូនហើយសំខាន់តរុនតរារាងកាយគឺបានតែរាងកាយកាត់ទុកធ្ងន់មែនទែនសួរថាជំងឺមហារីកធ្ងន់ដែលព្យាបាលអត់ជាដោយសារអីដោយសារតែយើងមិនព្រមព្យាបាលបងប្អូនភាគច្រើនគឺមិនព្រមព្យាបាលមិនព្រមទទួលស្គាល់មួតែគិតច្រើនដល់ពេលជ្រុលហើយបានមកពេទ្យអានេះក៏ចំណាយច្រើនហើយអត់ឃើញផលណាបងប្អូនចំណាយច្រើនហើយអត់ឃើញផលឧ
អូខេសម្រាប់ថ្ងៃនេះខ្ញុំគិតថាគ្រប់គ្រាន់ណាបងប្អូនណាកុំភ្លេចណាចាស់សម្រាប់ស្ត្រីណាដែលកាត់ដៃស្បូនលឿនឬវ័យជិតអស់រដូវហើយកុំបីទិញថ្នាំអរម៉ូនញ៉ាំផ្ដេសផ្ដាស់ណាចាស់គ្រោះថ្នាក់មែនទែនអាចធ្វើឲ្យយើងមានដុំសាច់លើដុំទ្រូងឬក្នុងដុំទ្រូងដោយមិនដឹងខ្លួនណាបងប្អូនហើយក៏អាចវិវត្តទៅកើតជាមហារីកដុំទ្រូងបានដូច្នេះហើយកុំបីញ៉ាំថ្នាំផ្ដេសផ្ដាស់ពេលលោកគ្រូពេទ្យឲ្យញ៉ាំថ្នាំអ្វីក៏ដោយយើងជាអ្នកជំងឺស្មើនឹងយើងជាអតិថិជនយើងមានសិទ្ធិសួរគេបានថាថ្នាំនេះលេខដើម្បីអីលេបយូរបានឬអត់ប៉ះពាល់ឬអត់បងប្អូនសួរបងប្អូនកុំក្រែងចិត្តហើយបើសិនជាបងប្អូនណាចង់សួរសំណួរខ្ញុំណាខ្ញុំសូមបងប្អូនជួយសរសេរលម្អិតឲ្យច្បាស់លាស់ដើម្បីខ្ញុំអានហើយខ្ញុំយល់ខ្ញុំបកស្រាយកុំផ្ញើសារមកកបត់ដែរបងប្អូនណាខ្ញុំមិនអាចត្រាស់ដឹងបានទេថាបងប្អូនបានន័យថាអ្វីខ្លះដូច្នេះហើយផ្ញើសារពេញខ្ញុំមិនឆ្លើយតបពេញបើផ្ញើមកខ្លីៗខ្ញុំអត់ឆ្លើយតបណាចាស់ហើយក៏សម្រាប់នេះប៉ុណ្ណេះបងប្អូនខ្ញុំមកណែនាំតែប៉ុណ្្នឹងឯងកុំភ្លេចណាចាស់បងប្អូនរបស់លើលោកនេះអត់មានថោកអត់មានថ្លៃមានតែពេញចិត្តនិងមិនពេញចិត្តបងប្អូនរបស់ដែលមានគុណភាពទោះបីជាថោកក៏នៅតែថ្លៃផ្ទុយទៅវិញរបស់ដែលមានគុណភាពតម្លៃប៉ុណ្ណាក៏ដោយបើយើងពេញចិត្តអានឹងរបស់នឹងគឺរបស់ល្អណាបងប្អូនណាពេទ្យដូចគ្នាក្នុងស្ថានភាពពេទ្យនេះបងប្អូនជឿថ្កាត់ទៅជួបពេទ្យស្រុកខ្មែរជ្រើសទៅមន្ទីរពេទ្យដែលល្អបំផុតពិតមែនតែចំណាយខ្ពស់បងប្អូនគាត់ថាវាចំណាយខ្ពស់ប៉ុន្តែបើសិនជារោគសញ្ញាបងប្អូនប្រសើរឡើងឬជាសះស្បើយអត់ថ្លៃបងប្អូនព្រោះអត់មានអ្វីតម្លៃថ្លៃជាងសុខភាពទេណាបងប្អូនណាព្រោះសុខភាពបាត់បង់គ្រប់យ៉ាងបណ្ដោយអូខេសម្រាប់ថ្ងៃនេះប៉ុណ្ណេះបងប្អូននិយាយលឿនបន្តិចថ្ងៃនេះព្រោះយប់ហើយបងប្អូនបាយបាយ